បាទជ្រាបសួរបងប្អូនមកខ្ញុំបាទភេរាបាទនៅមុខខ្ញុំនេះគឺជាវត្តកែវបាទវត្តកែវក្នុងក្រុងបាត់ដំបងបាទវត្តកែវនេះគឺមានចម្ងាយប្រហែលជា12 គីឡូពីក្រុងបាត់ដំបងមកគឺយើងធ្វើដំណើរតាមមាត់ស្ទឹងមកយើងតាមចុះតាមផ្លូវនរាមកយើងដល់យើងហួសនរាប្រហែលជា5 គីឡូយើងដល់វត្តកែវនេះដល់ស្មើនេះម៉ោង12ថ្ងៃត្រង់បងប្អូនក្តៅប៉ុន្តែខែភ្លៀងនេះឥឡូវចាប់ផ្ដើមមុននោះវាក្តៅឥឡូវនេះចាប់ផ្ដើមស្មេកសតុំមកចុងភ្លៀងចុងថយនេះគឺផ្លូវតាមបណ្ដោយមាត់ស្ទឹងសង្កែបាទហ្នឹងឥឡូវខ្ញុំបែរកាមេរ៉ាឲ្យឃើញស្ទឹងសង្កែថ្ងៃនេះខ្ញុំជិះម៉ូតូជាមួយម្ដាយរបស់ខ្ញុំគាត់មកពីភ្នំពេញគាត់ជិះជាមួយខ្ញុំនាំគាត់ជិះដើរលេងបាទនោះគឺជាទឹកស្ទឹងសង្កែបាទនោះគឺជាទឹកស្ទឹងសង្កែបាទឥឡូវខ្ញុំនឹងធ្វើដំណើរតាមផ្លូវនេះទៅចាក់ទៅផ្លូវតាមមាត់ស្ទឹងទៅខាងក្រោមមកគេហៅក្រោមគឺកាត់តាមស្លាតាអនបាទកាត់តាមព្រែកខ្ពបបាទក្តាំងងារបាទអញ្ចឹងបងប្អូនចាំទស្សនាថាតើតាមផ្លូវហ្នឹងឃើញអីខ្លះបាទហើយខ្ញុំនឹងប្រាប់ថាពេលដល់ភូមិណាខ្ញុំប្រាប់បងប្អូនបាទចាំអត់ដល់ឡើងមកគេlạiខ្ញុំចេញទៅហើយបងប្អូនបាទមុខខ្ញុំនេះគឺជាទំនប់ទឹកហើយបាទបាញ់ចោលណាទំនប់ទឹកសាឡាតាអនទំនប់ទឹកនេះធ្វើឲ្យក្រុមហ៊ុនចិនបាទគឺកាត់ស្ទឹងកែទៅបង
ឥឡូវខ្ញុំទៅមុខទៀតបាទបាទទីនេះគេហៅថាសាលាតអនបងប្អូនបាទ
ដល់ផ្សារប្រហុកហ្នឹងបាទពេលណាស្ពេលហ្នឹងយើងឆ្លងត្រឹមណាដល់ផ្សារប្រហុកហើយបាទស្រុកឯងក្នុងមកគុំព្រៃពោកស្រុកឯងក្នុងបាទវត្តក្តាំងងារបងប្អូនបាទនេះគឺជាវត្តក្តាំងងារបាទ
អរគុណបងប្អូនដែលបានទស្សនាតាំងពីដើមចប់បាទអានេះគឺខ្ញុំជិះតាមផ្លូវពីវត្តកែវរហូតមកដល់វត្តតាំងនេះបាទតាមផ្លូវវត្តស្ទឹងសង្កែបាទអរគុណបងប្អូនបាទបានតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមចប់បាទសម្រាប់ពីរ៉ាសូមអរគុណសូមជម្រាបលាបាទ